មួយនៅអឺ ជីពាំង ជីពាំងបាទតែគាត់ស្រីទេប៉ុន្តែមានន័យថាគាត់អាចធ្វើមូសាំងឃីងដែលមានគុណភាពល្អហើយខ្ញុំមិនមែនថាអឺយើងចេះតែនិយាយថាគាត់ធ្វើល្អអឺធ្វើតាមយើងហើយអឺមិនល្អយើងឆ្លើយថាល្អមិនមែនទេប៉ុន្តែអ្វីដែលជាចំណុចដែលគាត់ធ្វើល្អនោះនៅត្រង់ណាទី1បងមើលផ្លែបាទមានន័យថាអ្នកខ្លះគាត់ធ្វើបានផ្លែត្រឹមតែ1 1គីឡូ1គីឡូ2ខាំបាទបាទអីចឹងទេអញ្ចឹងណា បាទហើយសបកមានន័យថាគាត់មកមើលណាសបកគឺខៀវល្អ 3 បាទ គីឡូ បាទអានេះគេហៅថាសបកខៀវហើយប៉ុណ្នេះបាទអញ្ចឹងមានន័យថាអឺគាត់ស្ត្រីឯងប៉ុន្តែគាត់អាចធ្វើបាននៅក្នុងលក្ខខណ្ឌមួយមានន័យថាដែលមនុស្សប្រុសមួយចំនួនច្រើនដែលគាត់ធ្វើអឺអត់បានបាទភាគច្រើនគឺអត់បានមិនត្រឹមតែអត់បានអឺអឺផ្លែទេបានធ្វើបានផ្លែហើយប៉ុន្តែផ្លែគឺមួយ1គីឡូ1គីឡូ2ខាំបាទហើយមួយទៀតគឺរសជាតិសាច់ តាក់ទងជាមួយនឹងអ ខាងក្នុង បាទ បាទ ធ្វើម៉េចដើម្បីដឹងថាលក្ខណៈអស្តង់ដា អឺលក្ខណៈស្តង់ដាមានន័យថាយើងអាចពិនិត្យទី1បើសិនជាចិនចិនឬមកក៏សម្រាប់អ្នកនាំចេញខ្ញុំជឿថាគាត់នឹងយល់ហើយពេលដែលយើងអឺយកដៃចុចចេះបាទចុចចឹងបាទបើបើបើសិនជានេះគាត់អាច zoom មកឲ្យជិតមកមានន័យថាយើងអាចមើលបានបើសិនជាមានន័យថាអាស្បៃដែលគ្របកដប់ម្សៅហ្នឹងណាមានន័យថាបើវាអត់យឺតបាទអត់មានភាពយឺតស្វិតទេគឺកន្លែងនេះគឺប្រេះ បាទប្រេះអញ្ចឹងមានន័យថាអានេះគឺយើងជាប់មួយហ่ะគឺយើងសង្កត់ទៅគឺអត់បែកប្រេះទេទី2មានន័យថាកំម្សៅដែលនៅក្នុងសាច់ហ្នឹងវាវាម៉ត់ល្អបាទវាម៉ត់ល្អបាទ OK ជួយកាន់តិចបាទបាទតបមកគ្រាប់របស់វាបាទគ្រាប់របស់វាអញ្ចឹងណាបាទអញ្ចឹងសាច់របស់វាមិនមែនថានេះនេះឥឡូវខ្ញុំបកទាញឲ្យមើលណាខ្ញុំទាញឲ្យមើលបាទគឺភាគច្រើនយើងមើលមកគឺម្សៅវាឡើងម៉ត់ហ្មងបាទ អញ្ចឹងមានន័យថាអាត្រង់នឹងហើយដែលខ្ញុំចង់និយាយថាគាត់ធ្វើត្រូវបើសិនជាទាញស្បៃវាចេញហែកស្បៃវាដែលក្របម្សៅនឹងមកឃើញសិតតែតសៃវាច្រើនឃើញតសៃជ្រៀកជ្រៀកជ្រៀកអានឹងមានន័យថាគាត់ធ្វើអត់ត្រូវទេបាទអានឹងហើយដែលស្តង់ដារនេះហើយបន្ទាប់មកគឺក្របអឺភាគច្រើនខ្ញុំឃើញគេធ្វើមូសាំងឃីងគឺភាគច្រើនអឺក្របធំបាទក្របធំហើយអាម្សៅនេះអត់បានម៉ត់ល្អហើយក្របអានេះគឺក្របមូសាំងឃីងរបស់វាចំគឺតប៉ែតបាទបាទតប៉ែតត្រូវែង បាទអញ្ចឹងមានន័យថាអាក្របហ្នឹងក៏វាជាចំណុចមួយដែលយើងត្រូវយល់ពីវាដែរអញ្ចឹងអ្នកដែលធ្វើមូសាំងឃីងដែលគាត់និយាយថាខ្លួនគាត់ថាធ្វើត្រូវគាត់មើលក្របមានន័យថាមើលនៅក្នុងផ្លែហ្នឹងក្របរបស់គាត់ធំឬមួយទូចត្រូវែងឬមួយក៏កប៉ុកកប៉ុកដូចក្របម៉ាន់ថអឺក្របអខៈអញ្ចឹងណាអញ្ចឹងបាទខ្ញុំចង់និយាយថាមិនមែនថាមកប្អួតម្ចាស់ចការទេប៉ុន្តែគាត់ថាអ្វីដែលធ្វើត្រូវយើងលើកទឹកចិត្តគាត់បាទហើយលើកទឹកចិត្តមិនមែនអ្នកផ្សេងគាត់ធ្វើអត់បានទេមានអ្នកផ្សេងធ្វើបានប៉ុន្តែគាត់ជាសន្ត្រីហើយអ្នកដែលគាត់ធ្វើបាន